ស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសង្សំនឹងអនឡាញបងមិនអាចមើលថែអូនបានមិនមែនព្រួងបងមិនស្រឡាញ់មិនមែនចាំងចេញព្រួងអស់ចិត្តតែវាជាការពឹងគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសង្សំនឹងអូនឡើយបងមិនអាចមើលថែអូនកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកូនលីយ៉ាងចំណែកបងនេះបានត្រឹមតែស្ដាប់ពាក្យម្ដាយអូនឌីលជេយើងមិនគ្នាទេណាបើស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសង្សំនឹងអូនឡើយបងមិនអាចមើលថែអូន
ងចិត្តស្នេហ៍វិញមិនបានឡើយពេញដូងមានតែប្រំត្រានត្រៃអូមងអើយកុំចាំងចោលអូនអូនមិនជឿមងអងស្រឡាញ់បងចាំងចេញទៀងមងខូចិត្តអូ